តើអ្នកទាំងអស់គ្នាដែលសួរខ្លួនឯងទេថាមិត្តភ័ក្តិរបស់ខ្ញុំកំពុងតែជួយឲ្យខ្ញុំរីកចម្រើនឬក៏កំពុងតែទាញឲ្យខ្ញុំដើរថយក្រោយមិត្តល្អមិនមែនជាអ្នកដែលយល់ស្របគ្រប់មតិគ្រប់រឿងរបស់អ្នកទេប៉ុន្តែមិត្តល្អហ៊ានប្រាប់អ្នកនៅពេលដែលអ្នកធ្វើខុសលើកទឹកចិត្តអ្នកពេលដែលអ្នកចង់បោះបង់និងរីករាយពេលអ្នកធ្វើអ្វីមួយដែលបានទទួលលទ្ធផលល្អចូលសួរខ្លួនឯង3សំណួរពេលដែលអ្នកនៅជាមួយមិត្តភ័ក្តិរបស់អ្នកតើអ្នកមានកម្លាំងចិត្តជាងមុនឬក៏អស់កម្លាំងចិត្តជាងមុនតើពួកគេបានជំរុញទឹកចិត្តរបស់យើងឲ្យយើងខិតខំរៀនសូត្រឬក៏ឲ្យយើងនឹងអភិវឌ្ឍខ្លួនកាន់តែប្រសើរឡើងឬក៏ពួកគេអុកទាញយើងឲ្យមានការខ្ជះខ្ជាយទៅលើពេលវេលាដែលមិនមានប្រយោជន៍ផ្សេងៗតើពួកគេសប្បាយចិត្តទេនៅពេលដែលយើងនិយាយប្រាប់ពីគោលដៅរបស់យើងមួយឬក៏ពួកគេបែរជាសើចចំអកដាក់យើងវិញមិត្តភ័ក្តិមិនអាចកំណត់អនាគតរបស់អ្នកទាំងស្រុងបានទេប៉ុន្តែពួកគេអាចមានឥទ្ធិពលទៅលើការជ្រើសរើសផ្លូវដើររបស់យើងដូច្នេះការជ្រើសរើសមិត្តភ័ក្តិមានសារៈសំខាន់ណាស់ចុះជ្រើសរើសមិត្តភ័ក្តិដែលគាំទ្រយើងនិងជំរុញទឹកចិត្តយើងឲ្យមានការអភិវឌ្ឍនិងរីកចម្រើនជារៀងរាល់ថ្ងៃ។